សមាគមសហគមន៍ជួយប្រព័ន្ធរួមសហគមន៍កីឡាករទៅជួយប្រហមជាមានសម្បត្តិ2ឆ្នាំកំពុងផ្លែ75ទៅ72គីឡូក្រាមមានរដ្ឋបាលនៅភូមិព្រៃក្រូនឃុំព្រៃត្រឡាចស្រុករុក្ខគិរីខេត្តបាត់ដំបងជិតរកទទួលបានចំនួន100តោឆ្នាក់73ចាញ់21ស្មើ6ជំនួយទទួលដោយបច្ចេកទេសរបស់គេចំនួន20តោគុណចារ្យជំនាញកីឡាករថៃលោកតោឈ្នះដែលទទួលឲ្យសម្លក់ក្នុងទឹកទី2វាយគំរូតាមរបៀបប្រាលក្ខណៈសុខារូបអ្នកលោកអង្គលោកថាតាមបញ្ជាក្រុមហានតុងពិសេសលោកប្រធានអ្នកជាដូចសាស្ត្រកោតរកក្នុងគ្រឿងប្រហមនេះប្រាវិជ្ជាចកម្ពុជាជាមានអាយុ22ឆ្នាំកំពុង 1.78 ទឹកមុន 72 គីឡូក្រាមដូចគ្នាទឹករកប្រមុខបានចំនួន 80 ដងជាអ្នក 65 ចែក 10 ស្មើ 5 រូបមុនដោយបច្ចេកទេសរបស់គេចំនួន 25 ដងលោកអរមីនកសោសាគុកកាកកំពុងមកពីប្រទេសថៃហេតមាស៊ីកណាន់ទីបាទលោកអញ្ញាណដល់លោកមកសម្រួលបាទជំរាបជូនបុត